អាមេរិកដឹកនាំសូមយុទ្ធយោធាដ៏ធំប្រចាំឆ្នាំនៅឥណ្ឌូនេស៊ីតែអះអាងថាគ្មានបំណងគម្រាមនរណាទេ កាលពីថ្ងៃសុក្រទី 12 សីហាទាហានអាមេរិកនិងឥណ្ឌូនេស៊ីជាច្រើនពាន់នាក់បានធ្វើសូមយុទ្ធយោធារួមគ្នានៅលើកោះស៊ូម៉ាត្រាដោយបានប្រើគ្រាប់ពេជ្រគួរក៏សម្គាល់ថាសូមយុទ្ធយោធាដឹកនាំដោយអាមេរិកនេះ គឺវាស្ថិតក្នុងបរិបទដ៏តានតឹងបន្ទាប់ពីសំណុំរឿងកោះតៃវ៉ាន់បានផ្ទុះឆេះឡើងយ៉ាងក្តៅគគុកកាលពីសប្តាហ៍កន្លងទៅចិនបានធ្វើសូមយុទ្ធយោធាពតជុំវិញកោះតៃវ៉ាន់ដែលសូមយុទ្ធនេះត្រូវបានភាគីអាមេរិកចាត់ទុកថាជាអំពើបង្កអស្ថិរភាពសូមយុទ្ធដ៏ធំប្រចាំឆ្នាំនេះត្រូវបានគេដាក់ឈ្មោះថាស៊ូប៊ើកាដូដាស៊ីលក្នុងពេលធ្វើសូមយុទ្ធកងទ័ពដែលបានចូលរួមបានប្រើប្រាស់គ្រប់ពេទ្យដូចជាបានបា
ដែលបានអះអាងថាសូមយឺតយោធាប្រចាំឆ្នាំដែលអាមេរិកបានដឹកនាំធ្វើនៅឥណ្ឌូនេស៊ីតាំងពីថ្ងៃទី1សីហាមកនោះគឺមិនមានការវត្ថុសំដៅទៅគម្រាមកំហែងតែលើប្រទេសណាមួយឡើយតែយ៉ាងណានៅក្នុងសន្និសីទកាសែតកាលពីថ្ងៃទី12សីហាលោកមេបញ្ជាការអាមេរិករូបនេះទទួលស្គាល់ថា សកម្មភាពសូមយឺតយោធារបស់ចិនដែលបានធ្វើពេញមួយសប្តាហ៍ពតជុំវិញកោះតៃវ៉ាន់គឺជាសកម្មភាពបង្កអសន្តិភាពលោកបានអះអាងថាគឺសកម្មភាពបែបគម្រាមសម្លុតរបៀបនេះហើយដែលយើងចង់បញ្ជាឲ្យបានហើយជារៀងរាល់ថ្ងៃយើងបានព្យាយាមរារាំងកុំឲ្យមានសង្គ្រាមទូឡើងគូរំលឹកថាភាពតានតឹងនិងទូឡើងជាខ្លាំងនៅតំបន់អាស៊ីប៉ាស៊ីហ្វិកជុំវិញសំណុំរឿងតៃវ៉ាន់ក្រោយដំណើរទស្សនកិច្ចរបស់លោកស្រីប្រធានសភាអាមេរិកណាន់ស៊
ដែលចូលដែនទឹកជប៉ុនជាច្រើនគ្រាប់យ៉ាងណាក៏ដោយលោកអេនគីដាភើកាសាមានបញ្ជាការកងទ័ពជាតិឥណ្ឌូនេស៊ីបានអះអាងថាសមយុទ្ធយោធារួមគ្នាជាមួយកងទ័ពអាមេរិកដែលត្រូវបិទបញ្ចប់នៅថ្ងៃទី14សីហាខាងមុខនេះត្រូវបានគេគ្រោងរៀបចំធ្វើតាំងពីយូរមកហើយមុនពេលផ្ទុះបញ្ហាតានតឹងនៅតៃវ៉ាន់ទៅទៀតគូបញ្ជាដែរថាយ៉ាងហោចណាស់មានទាហានអាមេរិកនិងឥណ្ឌូនេស៊ីសរុបចំនួន4000នាក់ បានធ្វើសមយុទ្ធយោធារួមគ្នាប្រចាំឆ្នាំនៅលើកោះស៊ូម៉ាត្រាក្រៅពីនេះទាហានអូស្ត្រាលីនិងសហបូរីក៏បានចូលរួមដែរចំណែកជប៉ុនបានបញ្ជូនកងទ័ពឲ្យមកចូលរួមជាលើកទី1រីឯបារាំងកាណាដាឥណ្ឌាម៉ាឡេស៊ីកូរ៉េខាងត្បូងនិងប៉ាពូអាស៊ីនូវែលគីណេបានចូលរួមជាប្រទេសសង្កេតការណ៍